ថងច្រើនពេកហើយមិនបានធ្វើអញ្ចឹងបញ្ចុះតំណែងក្នុងថងតែមួយដឹងទេថាប្រើថងផ្លាស្ទិកច្រើនពេកដោយថែសម្រាប់ថងនឹងនៅតាមផ្លូវនឹងក្នុងទឹកតលេងអញ្ចឹងលើក្រោយពេលមកផ្សារបញ្ចុះតំណែងក្នុងថងតែមួយកាត់បន្ថយថងផ្លាស្ទិកបញ្ចុះតំណែងក្នុងថងតែមួយ